ួស្តីបងប្អូនមកកាន់ channel ខ្មែរ YouTube ខ្មែរ City Australia ថ្ងៃនេះខ្ញុំនឹងធ្វើរៀននៅលើទឹកម្ដងទៀតក្រែគឺក្រែគឺរៀនលើមុនទៅស្ពានលើរុកចោលអញ្ចឹងបងចាំមើលស្នាដៃបងខ្ញុំតាមដែរចូលរួមទាំងអស់មច្ចៅមច្ចៅមើលស្នាដៃកងធ្វើក្រែនៅក្នុងទឹកជើងក្រោមវាចែកម្រងត្រង thấy nó không từ kre thằng mẹp một kênh lên phòng sang
សួស្តីបងប្អូនបាទឥឡូវរុស្ពានចាស់ចោលហើយចាប់ដើមធ្វើថ្មីនេះលាយអាចដូចជាក្រែជាងមិនហ្នឹងទៅ3ម៉ែត្របដោយពី4 4ម៉ែត្រ10អាយចាយចាប់តាមដាក់លៀបនេះលៀបយកតាមទៅលៀបខ្ញុំហើយហើយតាស្វៀនទៅទៅឡើយគូទៅក្រែនៅលើទឹកចាស់ណាទៅលេងបន្តិចមិនយ៉ាងមានកន្លែងជួយលេងញ៉ាំបាយញ៉ាំអីចឹងទៅចាំទស្សនាទាំងអស់គ្នាបន្តទៀត